ហូចិតហិនចាន់នៃរដ្ឋស្រែកចាចក្រោយស្វាមីរំអុកចង់បានកូន4នាក់ទៀតខណៈកូនច្បងទៅ1ឆ្នាំលោកអ្នកសាកស្រមៃមើលទៅមើលពេលដែលយើងសុកចិត្តផ្អាកពីការងារជាទីស្រឡាញ់ដើម្បីមកពោះសម្រាប់កូននឹងមើលថែគ្រូសាយ៉ាងហត់នឿយហើយកូនទៅតែបានអាយុ1ឆ្នាំសោះស្រាប់តែស្វាមីងាកមកសិតប្រាប់ថាបងចង់បានកូន4នាក់ទៀតតើអស់លោកអ្នកមានអារម្មណ៍យ៉ាងណាដែរសម្រាប់ពិធីការនីដល់ល្បីល្បាញអ្នកនាងហិនចាន់នៃរដ្ឋគឺនាងស្រែកចាញ់និងហូចចិត្តស្រឡាំងកាំងតែម្ដងតើជីវិតឯកជនរបស់អតីតពិធីការនីស្រស់សោភារូបនេះមានភាពផ្អែមល្ហែមនិងគួរឲ្យចាប់អារម្មណ៍កម្រិតណាទៅក្រោយបាត់មុខពីសិល្បៈជាង2ឆ្នាំមកនេះសួស្ដីប្រិយមិត្តទស្សនិកជនទាំងអស់គ្នាដែលកំពុងតាមដានទស្សនា Channel Nika Info នាងខ្ញុំសូមស្វាគមន៍លោកអ្នកមកកាន់នេតិព័ត៌មានសិល្បៈនិងកម្សាន្តប្រចាំថ្ងៃដែលតែងតែនាំយកនៅរឿងរ៉ាវពិតៗលំអិតនិងស៊ីជម្រៅរបស់តារាដែលអ្នកគាំទ្រថ្ងៃនេះនាងខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទៅតាមដានជីវិតឯកជនរបស់កំពូលពិធីការនីដែលមានស្នាមញញឹមស្រស់តាក់ទាញគឺអ្នកនាងហិនចាន់នៃរដ្ឋដោយដែលប្រិយមិត្តបានជ្រាបស្រាប់ហើយថារយៈពេលជាង2ឆ្នាំកន្លងមកនេះអ្នកនាងហិនចាន់នៃរដ្ឋបានសម្រាប់ចិត្តផ្អាកទាំងស្រុងពីវិស័យសិល្បៈមិនថាការថតភាពយន្តថតស្ពតឬអាជីពជាពិធីការនីដែលនាងធ្លាប់សាងកេរ្តិ៍ឈ្មោះរាប់ឆ្នាំនោះទេការដើរចេញពីពន្លឺភ្លឺឆ្វាចដល់ត្រចះត្រចង់នេះគឺដើម្បីងាកទៅរៀបចំនិងមើលថែជីវិតឯកជនរបស់នាងបន្ទាប់ពីបានសម្រេចចិត្តចូលរោងជ័យសាងគ្រួសារយ៉ាងមានក្តីសុខជាមួយនឹងស្វាមីគឺលោកឌីពេជ្រក្រោយរៀបការរួចចំណងដៃអាពាហ៍ពិពាហ៍ដ៏ផ្អែមល្ហែមនេះគឺទទួលបានសមាជិកដំបូងជាកូនប្រុសដ៏គួរឲ្យខ្នក់ខ្នាញ់ម្នាក់ដែលមានឈ្មោះពីរោះរំដំថាឌីពេជ្ររតបញ្ញបុត្រដែលគិតមកដល់នឹងពេលនេះកូនប្រុសបណ្ដូលចិត្តម្នាក់នេះមានអាយុ1ឆ្នាំហើយនាងខ្ញុំតែងតែសង្កេតឃើញថាជីវិតគ្រួសាររបស់ពិធីការនីរូបនេះគឺពោពេញទៅដោយក្តីសុខយ៉ាងពេញលេញនាងបានចំណាយពេលវេលាស្ទើរតែទាំងអស់ជាមួយគ្រួសារស្វាមីនិងជាពិសេសគឺការមើលថែទាំកូនប្រុសដោយផ្ទាល់ដៃតែម្ដងដែលនេះជាទង្វើរបស់ម្ដាយដ៏ប្រពៃមួយប៉ុន្តែអ្វីដែលធ្វើឲ្យមហាជននិងអ្នកគាំទ្រលន់មាត់សរសើរមិនដាច់ពីមាត់នោះគឺបើយើងងាកមកមើលពីរូបសម្រស់របស់អ្នកនាងហិនចាន់នៃរដ្ឋវិញត្បិតតែពេលនេះនាងបានផ្លាស់ប្ដូរឋានៈក្លាយជាអ្នកម៉ាក់របស់គេទៅហើយក្តីប៉ុន្តែនាងពិតជាពូកែថែរក្សាសម្រស់ខ្លាំងណាស់សាច់ឈាមរបស់នាងនៅតែស្រស់ថ្លាមុខមាត់ក្មេងជាងវ័យរីឯរូបរាងវិញគឺនៅតែស្លីមស្អាតខ្ញង់អាចនិយាយបានថាសម្រស់ម៉ាក់កូនមួយរូបនេះគឺនៅតែស៊ីដាច់ក្រមុំមួយចំនួនតែម្ដងយ៉ាងណាមិញជុំវិញរឿងរ៉ាវនៃការវិលត្រឡប់ចូលប្រឡូកក្នុងការងារសិល្បៈវិញក្រោយប្រើពេលសាងគ្រួសារជាង2ឆ្នាំកន្លងទៅនេះអ្នកនាងហិនចាន់នៃរដ្ឋមិនទាន់ដែលធ្លាប់បង្ហើបពីបំណងឬតម្រុយណាមួយថានឹងវិលចូលកាន់ក្បាលមីក្រូនិងឈរលើឆាកជាថ្មីនៅពេលណាឡើយទៅវិញស្របពេលដែលកំពុងទទួលបានជីវិតគ្រួសារដ៏កក់ក្ដៅនិងពេញលេញអ្នកនាងកាន់តែបង្ហាញឲ្យឃើញពីភាពសាមញ្ញតាមរយៈសកម្មភាពប្រចាំថ្ងៃផ្សេងៗជាមួយនឹងស្វាមីដែលពោពេញទៅដោយក្តីសុខនិងស្នាមញញឹមជានិច្ចតែរឿងដែលធ្វើឲ្យមហាជនផ្ទុះសំណើចនិងចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺការពីពេលថ្មីនេះពិធីការនីរូបនេះបានបង្ហោះវីដេអូខ្លីមួយដែលនៅក្នុងវីដេអូនោះគឺស្វាមីបណ្ដូលចិត្តរបស់នាងបាននិយាយរៀបរាប់ជុំវិញរឿងចង់បានកូនបន្ថែមគ្រាន់តែឮស្វាមីបញ្ចេញមតិភ្លាមស្រាប់តែអ្នកនាងហិនចាន់នៃរដ្ឋហូចចិត្តស្រឡាំងកាំងនិងស្រែកចាចភ្លាមតែម្ដងមូលហេតុគឺដោយសារតែលោកឌីពេជ្រជាស្វាមីបានបញ្ជាក់យ៉ាងច្បាស់ថាលោកចង់បានប្អូនឲ្យកូនប្រុសរបស់អ្នកនាងចំនួនរហូតដល់ទៅ4នាក់ថែមទៀតពិតជាការមិនធម្មតាមែនឥឡូវនេះនាងខ្ញុំម៉ារីសូមលើកយកចំណុចនេះមកធ្វើការវិភាគនិងចែករំលែកមតិយោបល់បន្តិចទី1នៅពីក្រោយខ្នងការស្រែកចាចនិងហូចចិត្តរបស់អ្នកនាងហិនចាន់នៃរដ្ឋបាននិយាយពីការយកកូនរហូតដល់ទៅ5នាក់រួមទាំងកូនច្បងក្នុងយុគសម័យបច្ចុប្បន្ននេះមិនមែនជារឿងលេងសើចឬងាយស្រួលនោះទេសម្រាប់ស្ត្រីដែលជាម្ដាយការពោះ9ខែ10ថ្ងៃការឆ្លងទន្លេនិងការមើលថែទាំកូនឲ្យធំធាត់ប្រកបដោយគុណភាពនិងទាមទារនៅការលះបង់ដ៏ធំធេងទាំងកម្លាំងកាយកម្លាំងចិត្តនិងពេលវេលាហេតុនេះហើយទើបគ្រាន់តែឮតួលេខ4នាក់ថែមទៀតភ្លាមធ្វើឲ្យអ្នកនាងហិនចាន់នៃរដ្ឋដែលកំពុងតែហត់នឿយក្នុងការមើលថែកូនតូចអាយុទើប1ឆ្នាំស្រាប់នោះមានអារម្មណ៍ស្រឡាំងកាំងនិងហូរចិត្តប៉ុន្តែការហូរចិត្តនេះគឺប្រកបដោយភាពផ្អែមល្
ហែមនិងជាការលេងសើចបែបគ្រួសារដែលមានសុភមង្គលទី2តម្លៃនៃការពង្រឹងទំហំគ្រួសារនិងភាពរឹងមាំខាងសេដ្ឋកិច្ចការដែលលោកឌីពេជ្រជាស្វាមីហ៊ានទាមទារកូនរហូតដល់ទៅ4អ្នកបន្ថែមទៀតវាឆ្លុះបញ្ចាំងយ៉ាងច្បាស់ពីទស្សនវិជ្ជាពីរយ៉ាងទី1គឺក្តីស្រឡាញ់ដ៏លើសលប់ដែលលោកមានចំពោះភរិយានិងកូនដោយចង់ឲ្យគ្រួសារមានភាពអ៊ូអរនិងមានភាពកក់ក្ដៅពេលចាស់ជរាទី2វាសបញ្ជាក់ឲ្យឃើញពីភាពរឹងមាំនិងស្ថិរភាពខាងផ្នែកហិរញ្ញវត្ថុរបស់គ្រួសារនេះផងដែរការចិញ្ចឹមកូនច្រើននៅក្នុងសង្គមសម័យថ្មីត្រូវការធនធានខ្ពស់ដើម្បីផ្ដល់នូវការអប់រំនិងជីវភាពរស់នៅដ៏ល្អប្រសើរដូច្នេះនេះគឺជាសញ្ញានៃភាពជោគជ័យក្នុងជីវិតគ្រួសាររបស់ពួកគេទី3តើហិនច័ន្ទនៃរដ្ឋនឹងវិលចូលសិល្បៈវិញដែរឬទេផ្អែកលើទស្សនវិជ្ជានៃការលះបង់ពេលវេលាផ្ទាល់ខ្លួនដើម្បីមើលថែកូននិងកម្រងរបស់ស្វាមីដែលចង់បានកូនច្រើនថែមទៀតនោះនាងខ្ញុំហ៊ានសន្និដ្ឋានថាវិថីសិល្បៈរបស់អ្នកនាងហិនច័ន្ទនៃរដ្ឋអាចនឹងត្រូវបន្តផ្អាកសម្រាប់រយៈពេលដ៏យូរតទៅមុខទៀតការសម្រេចចិត្តជ្រើសរើសយកការកសាងគ្រួសារដ៏មានក្តីសុខជាជាងការដេញតាមកេរ្តិ៍ឈ្មោះក្នុងពិភពសិល្បៈគឺជាជម្រើសដ៏ម៉ឺងម៉ាត់និងគួរឲ្យគោរពបំផុតវាបង្ហាញថានាងបានរកឃើញនូវភាពជោគជ័យពិតប្រាកដនៅក្នុងជីវិតដែលនោះមិនមែនជាការឈរលើឆាកនោះទេតែជាការឈរក្នុងបេះដូងរបស់ស្វាមីនិងកូនសរុបមកវិញត្បិតតែប្រិយមិត្តអ្នកគាំទ្រជាច្រើននៅតែនឹករលឹកដល់ថ្វីមាត់ការអត្ថាធិប្បាយនិងស្នាមញញឹមរបស់អ្នកនាងហិនច័ន្ទនៃរដ្ឋនៅលើកញ្ចក់ទូរទស្សន៍ក្តីប៉ុន្តែយើងទាំងអស់គ្នាពិតជាត្រេកអរនិងចូលរួមអបអរសាទរនៅពេលដែលឃើញអាយដលរបស់យើងមានជីវិតគ្រួសារមួយដ៏សាមញ្ញតែមានក្តីសុខកក់ក្ដៅនិងមិនខ្វះស្នាមញញឹមបែបនេះតើលោកអ្នកយល់យ៉ាងណាដែរចំពោះបំណងប្រាថ្នារបស់ស្វាមីអ្នកនាងហិនច័ន្ទនៃរដ្ឋដែលចង់បានកូន4នាក់ថែមទៀតតើលោកអ្នកគិតថាអ្នកនាងនឹងយល់ព្រមតាមសំណើនេះដែរឬទេកុំភ្លេចបញ្ចេញមតិយោបល់របស់អស់លោកអ្នកនៅខាងក្រោមវីដេអូនេះទាំងអស់គ្នាណា